បងប្អូនណាបងថ្លាញោមគាត់កាន់មិនសិនគួងគូលបងឥឡូវខែប្រាំងវារឹងណាបងប្អូនអើយដីខែប្រាំងដាក់តើងវាតឹងហ្មងឲ្យដូចយើងដីខែភាសាបងប្អូនបាទតាំងតិចបងប្អូនខែប្រាំងឥឡូវបងថ្លែងខ្ញុំគាត់ខួងសាកមើលបើខែភាសាស្រួលទេបងប្អូនគឺតាំងបងឃើញឯងខែប្រាំងចឹងតឹងណាបាទវារឹងណាបាទខែប្រាំងចឹងរៀងរឹងតិចបើសិនដាក់ទៅគឹបយកគឹបយកហ្មងឥឡូវយើងចាប់ដើមឆេះម្សាទៀតបាទខែប្រាំងរៀងតឹងទីបងតែកន្លែងសាំងគាត់ទីខ្លៅដល់នោះធ្វើຕົកទៅជប់ទៅទាំងអស់គ្នាពោសរេបេនវាបាទសរេបេនវាដល់ស្រួលបាទធ្វើຕົកដីវារឹងពេកវាអត់ទេសរេត្រូវវាគឺអត់ឡើងទេវាអត់ខ្លាំងកម្លាំងវាខ្សោយទេសរេត្រូវវាបើវាខ្លាំងតើតើយើងសរេត្រូវវាអានេះមិនខ្លាំងហ្មងម៉ាស៊ីនបងប្អូនបើថាសរេត្រូវវាគឺខ្សោយហើយនេះគាត់កំពុងសរេសមីវាយើងមិនសូវធ្លាប់បានកាន់បងដល់ពេលចឹងរៀងនេះនេះបន្តិច